អាយដាមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនៅធម្មពលនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយខេត្តពោធិ៍សាត់នៅលើកជំទាវបានដឹកនាំមេឃុំទាំង9អភិបាលស្រុកនិងក្រុមប្រឹក្សាស្រុកបកានចុះសិក្សាស្វែងយល់និងយកបទពិសោធន៍តំបន់ផលិតបន្លែសុវត្ថិភាពនៅភូមិធ្នស់តាចាបឃុំស្នាមព្រះនិងកសិដ្ឋាន DMMV ជាស្នាដៃកូនខ្មែរស្ថិតនៅភូមិព្រៃផ្ដៅឃុំបង្ខ្នាស្រុកបកានខេត្តពោធិ៍សាត់នាថ្ងៃទី26ខែមេសាឆ្នាំ2020សម្រាប់យកទៅផ្សព្វផ្សាយជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីពង្រីកវិសាលភាពនៃការដាំបន្លែកាន់តែទូលំទូលាយនិងកាត់បន្ថយការនាំចូលពីប្រទេសជិតខាងលោកវិសិដ្ឋប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសាទខេត្តពោធិ៍សាត់បានជម្រាបជូនថាចាប់តាំងពីឆ្នាំ2017ដល់ឆ្នាំ2020មន្ទីរបានចងក្រងសហគមន៍ដាំបន្លែពីស្រុកគឺស្រុកកណ្ដៀងនិងស្រុកបាកានមាន3ឃុំមាន5ភូមិមានសមាជិកចំនួន91នាក់និងមានផ្ទៃដីជាង22ហិកតាដំណាំជាបន្លែយកស្លឹកនិងផ្លែដែលអាចឲ្យសហគមន៍រកចំណូលជាមធ្យម324លានរៀលក្នុងមួយឆ្នាំលោកបានបញ្ជាក់ទៀតថារយៈពេលកន្លងមកនេះមន្ត្រីជំនាញរបស់មន្ទីរតែងតែចូលរួមសម្របសម្រួលនឹងរកទីផ្សារលក់ផលិតផលរបស់កសិកររហូតមកដល់ពេលនេះឃើញថានៅរាល់ដំណាំបន្លែសុវត្ថិភាពកំពុងមានទីផ្សារធ្វើឲ្យកសិករមានទឹកចិត្តក្នុងការដាំស្ទើរគ្រប់ទីកន្លែងហើយពេលថ្មីៗនេះរដ្ឋបាលខេត្តបានចែកជូនក្រពូចបន្លែដល់កសិករសម្រាប់យកទៅដាំជាលក្ខណៈគ្រួសារជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ការនាំចូលបន្លែពីប្រទេសជិតខាងកសិករកំរូឈ្មោះសឿគីសម្រេចរស់នៅភូមិធ្នស់តាចាបឃុំស្នាមព្រះបានដឹងថាក្រោយពីទទួលបានការបណ្ដុះបណ្ដាលជាបន្តបន្ទាប់ពីអង្គការក្រៅរដ្ឋាភិបាលនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសាទខេត្តអំពីជំនាញដាំបន្លែរហូតមកដល់ពេលនេះជាង10ឆ្នាំហើយឃើញថាទទួលបានជោគជ័យដោយមានជំនាញច្បាស់លាស់ឆ្នាំនេះលោកបានពង្រីកផ្ទៃដី60ម៉ែត្រការ៉េដែលកាលពីមុនមានតែ40ម៉ែត្រការ៉េសម្រាប់ដាំបន្លែសុវត្ថិភាពគឺក្នុងមួយឆ្នាំអាចដាំបាន3លើកក្នុងមួយលើកចំណាយថវិកាអស់ជាង1លានរៀលហើយសង្ឃឹមថានៅពេលទទួលផលនៅពេលខាងមុខនេះចាប់ពី8លានរៀលដល់13លានរៀលកញ្ញាសោមសុខាម្ចាស់កសិដ្ឋាន DMMV ជាស្នាដៃគូខ្មែរនៅភូមិព្រៃផ្ដៅឃុំបង្ខ្នាបានបង្ហាញពីជំនាញបច្ចេកទេសដាំបន្លែលើទឹក Hydroponic តាមបែបធម្មជាតិសុវត្ថិភាពសេរីរៀងដោយបានលើកឡើងថាឆ្នាំដំបូងនេះបានចំណាយថវិកាអស់ជាង70,000ដុល្លារអាមេរិកក្នុងការរៀបចំកសិដ្ឋានឲ្យស្របទៅតាមលក្ខណៈបច្ចេកទេសស្ថិតនៅលើផ្ទៃដីជិត1ហិកតាបន្លែដែលត្រូវដាំជាអចិន្ត្រៃយ៍រួមមានស្ពៃគ្រប់មុខសាឡាត់ខាត់ណាជាដើមគិតមកដល់ពេលនេះទទួលបានផលជាបណ្ដើរបណ្ដើរសង្ឃឹមថា2ឆ្នាំទៀតអាចរួចថ្លៃដើមវិញឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់បានថ្លែងនូវការកោតសរសើរដល់ក្មួយជាម្ចាស់ចម្ការដំណាំបន្លែសុវត្ថិភាពពិតជាមានចំណេះវិជ្ជាជីវៈគួរផ្សំទៅនឹងការព្យាយាមតស៊ូអត់ធ្មត់ពិតប្រាកដនោះឥឡូវបានប្រែក្លាយទៅជាការពិតធ្វើឲ្យទាំងអស់គ្នាជាពិសេសលោកមេឃុំទាំង9នៅរដ្ឋបាលស្រុកអាកានត្រូវតែសិក្សារៀនសូត្រនិងដកស្រង់បទពិសោធន៍ទាំងអស់នេះយកទៅផ្សព្វផ្សាយដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនចាប់ពីពេលនេះតទៅបើប្រជាពលរដ្ឋយើងទទួលបានជំនាញក្នុងការដាំបន្លែសុវត្ថិភាពគ្រប់ក្រុមគ្រួសារសហគមន៍ភូមិឃុំនោះយើងមិនខ្វះបន្លែបង្ការហូបនិងមិនចាំបាច់នាំចូលបន្លែពីប្រទេសជិតខាងនោះទៀតឡើយដូចនេះក្រោយពីទស្សនកិច្ចសិក្សាតំបន់ផលិតបន្លែសុវត្ថិភាពនេះហើយសូមអោយលោកមេឃុំនិងរដ្ឋបាលស្រុកយកចិត្តទុកដាក់អនុវត្តកិច្ចការទាំងអស់នេះជាបន្តស្របពេលប្រទេសជាតិយើងក៏ដូចនៅលើពិភពលោកកំពុងជួបបញ្ហាហានិភ័យរីករាលដាលនៃជំងឺ Covid-19